បាទជំរាបសួរបងប្អូនគឺជាតម្លៃមាសនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020ហើយយើងសួរថាតើមាសអាចឡើងប្រហែលជា240ដុល្លារក្នុងមួយជីដែរឬទេឥឡូវបច្ចុប្បន្ននេះយើងឃើញមិនសូវមានបានយល់ថាមាសអាចនៅក្នុងចន្លោះ200ដុល្លារឬក៏ 200ដុល្លារបីសម្រាប់ហាងឆេងបើកក្បាលដំបូងនោះគឺ200ដុល្លារដល់ក្នុងមួយជីហើយវាអាចនឹងធ្លាក់មក220នៅក្នុងថ្ងៃហ្នឹងឬក៏នៅក្នុងចន្លោះហ្នឹងឬក៏អាចឡើងមកវិញ តែតាំងជាមួយនឹងពណ៌មានអន្តរជាតិយើងនិយាយពី FTX ដែលធ្វើឲ្យតម្លៃមាសហ្នឹងកាន់តែសើសើតតើតើជាមួយនឹងការរៃឆាននៅក្នុងប្រព័ន្ធពណ៌មានយើងមើលនៅក្នុងសាច់នរបស់វាគឺមិនសូវមានកន្លែងទៀបទៀបទៀបហ្នឹងគឺជាកន្លែងដែលវាហក់ឡើងពីតម្លៃ200ជាងមកដល់215ដុល្លារអាតម្លៃខ្ពស់ពូនដែលយើងឃើញចំណុចខ្ពស់ពូនហ្នឹងគឺជាតម្លៃដែលវាហក់ឡើងនៅ200ដុល្លារតាមតម្លាក្នុងវិជីដែលយើងឃើញក្នុងថ្ងៃហ្នឹង ព័ត៌មានតើតើជាមួយនឹងការ effective ស្អាតគឺតើតើជាមួយនឹងពួក FTX បងប្អូនមួយចំនួនស្គាល់គ្រីស្ពូស្គាល់ប៊ីតខូនមានព័ត៌មានចេញដោយស្ថាប័នគីតូដែលតើតើជាមួយនឹងតម្លៃមាសហ្នឹងគឺនិយាយអំពី collapse ឬក៏fallout របស់ស្ថាប័ន FTX ប៉ុន្តែវាមិនទាន់ដល់crash ទេដោយសារតែមានការលក់ចេញច្រើនមែនទែនរហូតដល់មានព័ត៌មានផ្សាយចេញមកវិញហើយវាធ្វើឲ្យមនុស្សមួយចំនួនទីក៏ជឿជ្រើសក្នុងការលក់ចេញទៅលើទីផ្សារពីហ៊ុន ក៏មានការទស្សន៍ទាយថាទីផ្សារមួយនេះវានឹងប្រើរយៈពេលយូរដើម្បីទទួលបាននៅតម្លៃដើមរបស់ខ្លួនមកវិញចំណែកផលប៉ះពាល់នៃការដួលរំលឬក៏ការធ្លាក់ចុះរបស់ FTX ហ្នឹងគឺវានឹងសាយពេលបន្តិចម្ដងវិញដងវាអត់កំហុកទេអញ្ចឹងព័ត៌មាននេះវាអាចបញ្ជាក់ថាតម្លៃមាសនៅតែមានចរន្តឡើងដោយសារថាទីផ្សារហ៊ុនមួយនៃការថតដូរហ្នឹងគឺចាប់ផ្ដើមធ្លាក់ហើយសម្រាប់អ្នកលេង FTX គឺនឹងរងផលប៉ះពាល់បណ្ដាមណ្ដាអញ្ចឹងបងប្អូនដែលនេះក៏ព្យាយាមមើលទីផ្សារខ្លួនឯងទៅថាពេលណាទៅទិញពេលណាទៅលក់អញ្ចឹងទៅដោយសារតែយើងឃើញព័ត៌មានមួយចំនួនហើយបើសិនជាផ្លូវការវិញគីតូញូនេះគឺផ្លូវការហើយសូមអរគុណបើសិនបងប្អូនយល់ថាព័ត៌មាននេះល្អសូមចុច Subscribe របស់យើងហើយនឹងទទួលបានព័ត៌មានបន្ថែម